រាបសួរចានេះគឺជាអាវប៉ូស្មាចាពណ៌ផ្ទៃមេឃហើយនិងពណ៌សចាពណ៌សនេះចាអរគុណអ្នកគ្រូរួចហើយចាមួយទៀតពណ៌សដៃវែងចាហើយនឹងសពុតបត់2ចាពុតបត់2កណាត់ខិតចាអរគុណអ្នកគ្រូធំចាប៉ូស្មាចានេះអត់ហើយបញ្យួរសិនព្រោះអីអត់នៅក្តៅតើយើងដាក់អត់ស្រួលវារៀងពុះតើយើងដាក់បញ្យួរចេះទៅឲ្យកណាត់តិចទៅវាអត់ទុកអីចឹងណាចាកណាត់ពេលយើងអត់ហើយគឺអត់កញ៉ៃកញុកទេដោយសារតែអត់ភ្លាមគឺកណាត់វានៅក្តៅយើងដាក់ធ្វើម៉េចឲ្យកណាត់ហ្នឹងឲ្យតិចសិនបញ្យួរចាអញ្ចឹងណាចាពោស្មាពោសចានេះពណ៌ផ្ទៃមេឃចាអរគុណអ្នកគ្រូធំធំជូនពរអ្នកគ្រូសុខភាពល្អចាកាត់តែកន្លែងខ្ញុំទេចា។